សួស្តីអ្នកទាំងអស់គ្នាកាលពីថ្ងៃមុននេះខ្ញុំបានបង្ហាញរួចមកហើយអំពីសាប៊ូ Emu និង Serum Eva ឥឡូវនេះគឺឈុតនេះដដែលប៉ុន្តែខ្ញុំសូមបង្ហាញតែផលិតផលថ្មីមួយទៀតដែលអាចប្រើជាមួយឈុតនឹងបានឬក៏ប្រើតែជាមួយវាតែម្ដងក៏បានដែរគឺតាក់ទងទៅនឹង scrub គេហៅថា face super scrub បាទនេះគឺជាប្រភេទ scrub មុខដែលធ្វើផ្សំពីអង្គរដែលនាំចូលពីប្រទេសជប៉ុនមកណាបាទគឺបាទយើងមើលកូដមើលអីច្បាស់បាទគឺជាផលិតផលរបស់ប្រទេសជប៉ុនផ្ទាល់តែម្ដងហើយយើងអាចប្រើវាបានជូរមែនតើបាទក្នុងមួយនេះអាចបានដល់1ខែទៅ2ខែពីព្រោះអីយើងប្រើក្នុងមួយសប្តាហ៍តែ2ដងទេអញ្ចឹងសួរថាអត្ថប្រយោជន៍នៃការប្រើប្រាស់ scrub ជប៉ុននេះវាមានអត្ថប្រយោជន៍អីខ្លះសម្រាប់ស្បែកមុខបាទទី1ជាប្រភេទ scrub ធម្មជាតិដែលធ្វើអំពីផ្សំឡើងអំពីអង្គរនិងសារធាតុធម្មជាតិជាច្រើនដែលពីប្រទេសជប៉ុនយើងដឹងហើយពីប្រទេសជប៉ុនគឺជាផលិតផលដែលល្អដែលមានការទទួលស្គាល់ទូលំទូលាយមែនតើតាក់ទងនឹងផលិតផលថែរក្សាសម្រស់បាទហើយខ្ញុំទៅទៀតខ្ញុំនឹងបើក scrub នេះមើលផ្ទាល់តែម្ដងដោយសារតែ scrub នេះសូមនិយាយពីអត្ថប្រយោជន៍វាទី1អត្ថប្រយោជន៍សម្រាប់ scrub ជាធម្មតាយើងអត់អាចប្រើជាប្រចាំថ្ងៃទេគឺយើងវាជួយសំចៃយើងដោយសារយើងប្រើមួយសប្តាហ៍តែ2ដងទេយ៉ាងច្រើនបាទអញ្ចឹងគឺវាធ្វើយ៉ាងម៉េចព្រោះ scrub នេះវាជួយកម្ចាត់អាកោសិកាចាស់ៗដែលលើស្បែកមុខយើងណាហើយនឹងភាពជួនកាលស្បែកមុខយើងខ្មៅស្រអាប់ដែលកើតឡើងដោយសារមុនឬអីវានៅខ្មៅស្អប់មាននៅខ្មៅស្រអាប់ហើយវាមានកោសិកាស្បែកដែលងាប់នៅលើបាទផ្ទៃមុខរបស់យើងជាហេតុធ្វើឲ្យយើងហ្នឹងពិបាកនៅក្នុងការលាបផលិតផលអីផ្សេងឬក៏ក្រែមអីផ្សេងដើម្បីឲ្យវាចូលស្បែកមុខវាលាបមិនងាយចូលទេយើងចំណាំនិយាយថាលាបអត់សូវចូលស្បែកឬក៏ក្រចូលស្បែកអញ្ចឹងទៅដោយសារមុខផ្ទៃមុខរបស់យើងខ្លះមួយចំនួនហ្នឹងគាត់មានកោសិកាស្បែកដែលងាប់ដែលចាស់ដែលរិចរិលនៅលើផ្ទៃមុខហ្នឹងវាច្រើនអញ្ចឹង scrub នេះវាជួយremove បានថាជួយកម្ចាត់អាកោសិកាស្បែកចាស់ហ្នឹងធ្វើឲ្យយើងលាបផលិតផលផ្សេងសម្រាប់ផ្ទៃមុខហ្នឹងគឺវាឆាប់ចូលស្បែកមុខហើយយើងនិយាយថាឆាប់ឃើញលទ្ធផលអញ្ចឹងណាហើយមិនតែប៉ុណ្ណោះទេវាជួយច្រើនទៀតវាចាំមានសារធាតុសម្រាប់ចាំស្បែកមុខយើងបាទមិនត្រឹមតែ remove កោសិកាចាស់ហ្នឹងទេអញ្ចឹងយើងមើលទាំងអស់គ្នាយើងហែកមើលទាំងអស់គ្នាខ្ញុំយកកត្រៃកាត់តែម្ដងបាទឥឡូវនេះវាមានមករីថងចេះហើយសម្រាប់ខ្ញុំធ្វើការ review វាទាំងពេលដែលវាមកដល់ភ្លាមហ្នឹងគឺខ្ញុំធ្វើការ review វាឲ្យមើលតែម្ដងបាទឥឡូវយើងបកថងវាហើយបាទហើយសម្រាប់ scrub នេះក៏អត់យកមកច្រើនដែរពីព្រោះយើងមានប្រហែលជា100តុង100ដើមទេ100ដងទេហើយឥឡូវនេះគឺកំពុងតែបាទមានតែសល់ក៏អត់ច្រើនដែរព្រោះផ្ញើមកដល់ភ្លាមហ្នឹងមានគេកំងយកទៅបដាហើយបាទ scrub នេះគឺយើងជាប្រភេទ scrub មកពីប្រទេសជប៉ុនណាបាទមើលអក្សរមិនមែនអក្សរចិនទេណាបាទមើលសូរច្បាស់បាទគឺជាប្រភេទ scrub មុខតតែម្ដងហើយឥឡូវនេះគឺយើងបើកមើលដល់វាមានលក្ខណៈអញ្ចឹងណាអញ្ចឹងខ្ញុំសូមបញ្ជាក់ថាបើសិនចំពោះអ្នកដែលប្រើឈុតនេះសាប៊ូលាងមុខហើយនឹងserum បាទ serum Eva នេះបាទ serum ពណ៌បៃតងដែលផ្សំពីបាទធម្មជាតិការឈប់នេះហើយនឹងសាប៊ូ Emu នេះក៏យើងអាចប្រើ scrub នេះដើម្បីជំនួយបន្ថែមមួយសប្តាហ៍យើងប្រើតែ2ដងទេអញ្ចឹងវាធ្វើឲ្យផ្ទៃមុខយើងហ្នឹងដូចខ្ញុំនិយាយពីដើមមិញគឺថាផ្ទៃមុខយើងវាថ្លាវាអាចសវាបាត់អាស្នាមអុចខ្មៅស្នាមអាចរុយឬក៏ស្នាមមុនហើយវាជំរុះកោសិកាចាស់ចូលហើយវាជួយបង្រួមរុនយើងឲ្យរួមតូចណាបាទហើយតាក់ទងនឹងមុនអីមួយចំនួនហ្នឹងក៏វាជួយផ្នែកការព្យាបាលដែរចំណែកសួរថាចុះបើអ្នកដែលអត់មានបញ្ហាមុនឬក៏អីអាចប្រើបានដូចគ្នាពីព្រោះអីមិនចាំបាច់តែអ្នកមានបញ្ហាលើស្បែកមុខទេទាំងឈុតសាប៊ូ Emu ឬក៏ Eva នេះអាចប្រើជាប្រភេទថែរក្សាស្បែកបានណាហើយចំណែកតែ scrub បានន័យថាស្បែកមុខយើងតែងតែមានប៉ះពាល់នឹងបរិយាកាសតែងតែមានកោសិកាស្បែកមុខចាស់ហើយអញ្ចឹងជារឿងដែលយើងត្រូវធ្វើគឺគ្រាន់តែយើងព្យាយាមសម្អាតកោសិកាស្បែកចាស់ដើម្បីកោសិកាថ្មីវាលូតលាស់ល្អ
ចឹងមួយសប្តាហ៍យើងគ្រាន់តែប្រើ scrub តែមួយ2ដងម្ដងទៅ2ដងប៉ុន្តែជាទូទៅប្រើ2ដងណាបាទអញ្ចឹងឥឡូវនេះគឺមានរូបរាងវាអញ្ចេះឯងឥឡូវនេះគឺខ្ញុំបើកមើលតែម្ដងបាទគឺកម្រប10គីឡូមែនតើហើយមើល scrub យើងមើលសាច់ scrub ឲ្យចិត្តទៅតែម្ដងគឺបាទនេះគឺយើងបើកហើយនេះគឺកម្របផ្ទាល់ឥឡូវនេះគឺយើងច្បាច់វាតែបន្តិចមកបាទគឺ scrub គឺវាមានលក្ខណៈដូចជាសាប៊ូអញ្ចឹងណាដូចជា form លាងមុខយើងអញ្ចឹងប៉ុន្តែចំពោះ scrub នេះវិញចំពោះការប្រើជាក់ស្ដែងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាបាទនេះបាទឥឡូវយើងចាក់មើលផ្ទៃផ្ទាល់តែម្ដងទៅបាទនេះគឺបាទវាមានលក្ខណៈសន្តានដូចជាបាទ form លាងមុខយើងអញ្ចឹងបាទគឺយើងគ្រាន់តែដាក់ដៃទៅមើលដូចជាម្សៅក៏យើងកាន់ហើយអញ្ចឹងបាទគឺទន់មែនតើស្បែកមុខយើងពេលដែលយើង scrub ហើយគឺធ្វើស្បែកមុខយើងទន់បាទទន់ហើយយើងអាចលាបផលិតផលថែរក្សាស្បែកយើងអីបន្ថែមទៀតបានណាអាចប្រើទាំងផ្ទៃមុខមានបញ្ហាឬក៏អត់បញ្ហាទាំងបរោះទាំងនារីប្រើបានដូចគ្នាហើយតម្លៃ scrub នេះតែម្ដងគឺតម្លៃត្រឹមតែបើសិនជាលក់រាយគឺយើងលក់ត្រឹមតែ$18ទេណាតែយើងប្រើបាន2ទៅ3ខែនោះបាទប្រើបានយូរមែនតើអញ្ចឹងអត់ថ្លៃទេសម្រាប់នេះព្រោះជាបោះផលិតផលជប៉ុនពិតៗណាមិនមែនបោះចិនទេមើលអក្សរផងណាបាទនេះជាអក្សរជប៉ុនពិតតែម្ដងណាបាទជាផលិតផលជប៉ុនពិតមិនមែនគ្រាន់តែជប៉ុនថាមុខទេជប៉ុនតែឈ្មោះទេណាហើយរឿងដែលសំខាន់មួយទៀតនោះគឺចង់ដោយសារតែសរុបវាមួយឈុតតែម្ដងបើសិនជាខ្ញុំបញ្ជាក់តម្លៃម្ដងទៀតតែម្ដងទៅណាគឺសាប៊ូនេះ$10នេះ15នេះ15វាទាំងអស់វា40ប៉ុន្តែបើចេញជាឈុតអត់ដល់$40ណាកុំច្រឡំតែម្ដងសុំទោសខាងនេះ$18ខាងនេះ$10តម្លៃវាទូទៅហ្នឹងខាងនេះ15អញ្ចឹងសរុបទាំងអស់ខាងនេះ25យើងថែម$18ទៀតហ្នឹងក្នុងមួយឈុតនេះតែម្ដងគឺ$43អ្នកទាំងអស់គ្នាអាចប្រើបានមួយខែទៅ2ខែបើចំពោះ scrub យើងអាចប្រើបានច្រើនប៉ុន្តែចំពោះអ្នកដែលចង់ប្រើ scrub តែម្ដងគាត់មានផលិតផលហើយប្រើថាស្បែកហើយក៏មិនបាច់ចង់ប្រើអីផ្សេងទៀតគឺគាត់ប្រើជាតា scrub នេះផ្ទាល់តែម្ដងក៏បានដែរណាអញ្ចឹងនិយាយសរុបមកវិញមកឈុតនេះវាបើសិនជាអ្នកទាំងអស់ទិញមួយឈុតនេះទាំងអស់សរុបវា$43ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នានេះតម្លៃធម្មតាក្នុងមួយឈុតនេះតម្លៃធម្មតាគឺ$43បើអ្នកទាំងអស់គ្នាទិញជាឈុតគឺយើងនឹងមានការបញ្ចុះតម្លៃជូននៅសល់ត្រឹមតែ$30ទេសុំទោស$35ទេ$35ហើយយើងនឹងមាន free ថែមជូននៅទឹក Collagen មួយដបសម្រាប់ជាសរោ Collagen ឬក៏ទឹកជូតមុខមួយដបផងដែរបាទអញ្ចឹងសរុបបញ្ជាក់ម្ដងទៀតមួយឈុតនេះ$43ប៉ុន្តែបើទិញឥឡូវនេះគឺអ្នកទាំងអស់គ្នាចំណាយត្រឹមតែ$35ទេគឺចុះថ្លៃមែនតើហើយថែមជូនទឹកជូតមុខឬក៏ Serum Collagen មួយកូនដបណាអរគុណច្រើនសម្រាប់ព័ត៌មានបន្ថែមថ្មីពីផលិតផលថ្មីសូមជួយ Subscribe Channel Channel នេះអ្នកទាំងអស់គ្នាទទួលបានព័ត៌មានថ្មីទាក់ទងពីផលិតផលការ review អ្វីថ្មីទាក់ទងផលិតផលថែរក្សាស្បែកតែម្ដងហើយរឿងតម្លៃយើងអាច call តាមរយៈលេខទូរស័ព្ទឬក៏ចូលទៅក្នុងគេហទំព័ររបស់Facebook របស់ Weekly Store ក៏បានដែរណាអរគុណច្រើនចំពោះការចំណាយពេលវេលារបស់អ្នកទាំងអស់គ្នាក្នុងការមើលវីដេអូនៃការ review នេះបាទអញ្ចឹងសូមបើអ្នកចាប់អារម្មណ៍សូមតាក់ទងតាមលេខទូរស័ព្ទដែលនៅខាងលើអេក្រង់នេះឬក៏តាក់ទងទៅក្នុងកាន់ page ផ្ទាល់តែម្ដងបាទសូមអរគុណសូមជម្រាបលាអរគុណច្រើន